នេះគឺការសែនស្ដេចក្រុងបាលីស្ដេចក្រុងបាលីហ្នឹងកាលមុនគាត់បានភ្នាល់ជាមួយអបតារបស់ព្រះវិស្ណុទៅគេចាញ់ព្រះវិស្ណុព្រះវិស្ណុបានអវតារពីមុនជាព្រាមទឿព្រាមទឿហ្នឹងគាត់ព្រាមទឿហ្នឹងគឺបានតែដើរជំហានខ្លីខ្លីទៅភ្នាល់ជាមួយនឹងក្រុងបាលីហ្នឹងឯងក្រុងបាលីក៏ខ្ពស់ដូច្នេះក្រុងបាលីនេះបានគ្រប់គ្រងឋានទាំង3ក្រោយមកក៏ណាមេគៀអង្គុយតាណាមកក៏ព្រះវិស្ណុក៏បានកលាខ្លួនឈាន3ជំហានក៏ផុតឋានទាំង3ហ្នឹងហើយក៏ដាច់ក្រុងបាលីក៏ចាញ់ដាច់ក្រុងបាលីចាញ់ក៏ផ្ដល់ដីឲ្យឡើងមុខក្រុងបាលីចាញ់ក៏មិនមានដីនៅហើយក៏សុំតែមានការទង្ហឹកនឹកដល់ស្ដេចក្រុងបាលីកាលណាចំណងអ្វីមួយក៏នឹកដល់ស្ដេចក្រុងបាលីនឹងឯងតែរួមទៅពុតបោកអបចេញខ្ញុំខ្ញុំនៅតែជួមានតែពីរតែពីរជ្រុល